ប្រហែលជាប៉ុន្មានថ្ងៃទៀត ស្អែកអីខ្ញុំយកឲ្យបងឯងហ៎បង OK ដោយសារតែប្តីខ្ញុំគាត់រវល់ហ៎ខ្ញុំអត់បានឲ្យគាត់ទៅដកហ៎បង ហ្នឹងហើយហ្នឹងហើយ ខ្វះលុយអញ្ចឹងណា ហ្នឹងហើយហ្នឹងហើយអត់អីទេចឹង អឺ ចឹងខ្ញុំលាសិនហើយ ចាចាចាអរគុណច្រើនណាស់បង ទៅខ្នុចនេះដូចអញស្មានមិនខុសមែនខ្ចីលុយគេយកមកហាយសូសោះអញ្ចឹងតាបើវាមានសមត្ថភាពជួលផ្ទះដល់មួយខែ4 500នៅមើលអញបានរឿងថ្មីប្រាប់ពទៀតហើយខ្ចីលុយគេសោះធ្វើអីសិតតែស៊ីតែណាលំដាប់ផ្កាយ5នេះមើលអញយកប្រាប់ពទៀតហើយព ស្អីទៀតអញអូយងាប់ហើយអត់មានលុយជីសិតតែម៉ូតូធំមិនដឹងមកខ្ចីគេឬក៏បងមលុះឯងលោកចូលទៅសួរវាតិចសិនអូយងាប់ហើយហើយស្វីតអីស្វីតមែនហ្នឹងហ៎ហើយអូនម៉ូតូហ្នឹងទិញថ្មីហើយបងមលុះហ្នឹងហ៎ អូបងមលក់អីចាតូនហ្នឹងខ្ញុំទិញលុយសុទ្ធទៅចា ស្អីគេទិញលុយសិតហើយបានលុយមកពីណាហ្នឹងហ៎នេះកុំប្រាប់ថាអូនឯងទៅចងការគេទៅដាក់ខ្ចីលុយគេយកមកទិញម៉ូតូហ្នឹងណា អូចាចាហ្នឹងដោយសារតែខ្ញុំទេទៅឲ្យម៉ែខ្ញុំលក់ដីនៅស្រុកហើយយកលុយមកទិញម៉ូតូដោយសារតែស្រុកម៉ូតូឆ្វេង អញស្មានថាអីចេះខុសអូយអ្នកអូនអើយនេះដោយសារតែអ្នកចិត្តខាងគ្នាបងអាណិតបងស្រឡាញ់មកចេះតែបដាយបដាយទៅណែបើថាមានលុយទុកទៅតែហៃសូស្អីម៉ូតូអញ្ចឹងជីបានប្រមាណនេះម៉ូតូធំអញ្ចឹងណែណែប្រយ័ត្នតែអត់មានលុយឲ្យថ្លៃផ្ទះជួលគេទិញក្បាលចោលទៅបងណែបងធ្លាប់ប្រាប់អាណិតហើយថា ណនៅចិត្តផ្ទះបងខ្វះអីមកបន្ទប់20 30 40រៀលនៅទៅអាទូចទូចហ្នឹងសំលុយទុករកស៊ីទៅកុំតែហាយសូសបកក្រៅខ្ចីលុយខ្ចីគេនេះថ្ងៃមុនបងឃើញប្រពន្ធខ្លួនឯងចងការលុយគេទាំងបាច់ទាំងបាច់ចាអូយក្តៅដល់ហើយនេះឲ្យផ្លូវឲ្យស្ងាត់ឆឹងអត់មានម៉ូតូដប់អីជិះសាញថ្ងៃណាដើរដល់ផ្សារទេនេះផ្ទះនេះដើរកាត់រាល់ដងនេះអត់មានមនុស្សនៅចុះថ្ងៃហ្នឹងមួយក៏មើលទៅតាមសាច់ឈាមហ្នឹងប្រហែលទៅមកជួលសួររាក់ទាក់តិចអូនណាអូនហើយអូនឯងទៅមកស្នាក់នៅហ្នឹងមែន ចាចាបងខ្ញុំទៅមកស្នាក់នៅហ្នឹងបង អូអញ្ចឹងតាមកមិនដែលឃើញមុខហើយណែមើលទៅរូបរាងសាច់ឈាមម្នាក់ឯងដូចមិនមែនអ្នកនៅស្រុកភូមិហ្នឹង ចាបងខ្ញុំមិនមែនអ្នកនៅស្រុកភូមិហ្នឹងឯងខ្ញុំទៅឡើងមកពីខេត្តហ្នឹងបង អូអញ្ចឹងតាមិនជាបអត់ដែលឃើញមុខខ្លួនឯងហើយណែមើលទៅមុខមាត់រូបរាងសាច់ឈាមម្នាក់ឯងមានសមត្ថភាពជួលផ្ទះសិស្សបុរីចឹងនៅណែអូន ជួលចាចាហ្នឹងហើយខ្ញុំជួលតាពួកអីខ្ញុំឃើញតម្លៃរៀងធូរថ្លៃដែរក៏ខ្ញុំមកជួលនៅទៅ អូយនេះនេះអូនអូនឯងមកជន់ទឹកដីពេញហ្នឹងក្រោយចាយទេអញ្ចឹងមីអូនឯងគួរស្ដាប់តាមចែណែនាំណែមើលទៅសមត្ថភាពអូនឯងណាគ្មានសមត្ថភាពណាមកជួលផ្ទះសិតតបុរីអញ្ចឹងនៅទេណែយល់ល្អណខ្វះអីផ្ទះនៅចិត្តផ្ទះចែមកបន្ទប់4ដល់20រៀលទៅជួលនៅទៅទុកលុយទិញបាយទិញអីស៊ីទៅណែមកជួលសិតតបុរីប្រយ័ត្នមួយខែពីរខែអត់លុយបងគេគេដេញក្បាលរត់ចោលស្រុកប្រយ័ត្នតែរើសបាយរើសអីស៊ីតាមចាំផ្លូវទៅណខ្វះរត់ទុកជួលផ្ទះចែអូយមកកណោ ចាចាចាអរគុណណាស់ចែចាំមើលខ្ញុំឈប់នៅនេះហើយខ្ញុំទៅជួលចិត្តចែហើយ អឺហ្នឹងហើយបើថាមិនស្គាល់ទេនៅចាំតាក់តងតាមចែព្រោះថាចែដើរទៅផ្សារកាក់នឹងឲ្យរាល់ថ្ងៃទេនោះខ្វះស្អីបន្ទប់គេហាឡើង20 30 40រៀលអូយណែណែច្រឡំនៅចិត្តផ្ទះចែ20 30 40រៀលកុំមកជួលស្អីបូរី4 500 1000ទុកលុយរកស៊ីទៅប្រយ័ត្នអត់លុយទិញបាយទិញអីស៊ីដើរសុំទៀនសុំអីគេវាពិបាក ចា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  អឺល្អអីចឹងហ៎ អឺមីអូននិយាយចាំមីអូនឯងឈ្មោះអីហ្នឹងហ៎ ចាចាខ្ញុំឈ្មោះនុចហ្នឹងណាចែ អូយណុចឯណុចនេះចែមើលទៅអូនឯងចែនេះមាននិស័យចាអាណិតចែជួយប្រាប់ទៅទេឥឡូវនេះបើថាអស់ការអីហើយចែទៅផ្សាយថ្ងៃត្រង់ហើយក្តៅហើយបើថាមានការអីឃើញចែដែរកាត់ហ្នឹងហាយទៅហាយសួរទៅហេឡូរកផ្ទះហ្នឹងវាមិនឃើញឬអត់ ចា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 អរគុណណាចែ ចឹងចែទៅហើយគិតទៅគ្នាឆោតគ្នាល្ងងមកពីស្រុកស្រែដឹងហាហ្នឹងមកជួផ្ទះសើផ្ទះបុរីតែល្វែងអត់ចេះប្រមាណសមត្ថភាពមែនមនុស្សយើងចឹង មានផ្ទះនៅគេដៀលទៀតណាក្រខ្លាំង អូយក្តៅក្តៅដល់ហើយនេះដឹងថាកប៉វានៅផ្ទះអត់ទៀតហ្នឹង ថ្ងៃហ្នឹងអញស៊ីអីខុសវិញអញចុកពោះម៉េះ កប៉ ថៃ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  ហេអញថាដើររកស្មានតានាងឯងនៅផ្ទះមែន អញនៅផ្ទះតាអញជួបពោះ មកមកអញមានរឿងនិយាយប្រាប់ហ្នឹង មានរឿងស្អីមានរឿងស្អីមានរឿងថ្មីវិញរឿងអី អើយណែអញឆ្ងល់នៅផ្ទះស្រុកភូមិជាមួយគ្នាដែរមានរឿងអីអត់ដឹងសោះហ្មងឯង អូយមួយថ្ងៃណាបានចេញពីផ្ទះទេចេញតែពីពីរោងប្រគុណពីប្រគុណរោងទៅ កប៉ឯងមានដឹងហ៎ណ៎ផ្ទះបុរីមួយនៅនេះខាងលិចផ្លូវយើងនេះមានមីអូននឹងតែមកនៅឈ្មោះស្អីទេអញនៅចង់អូអាណុចណែនាងអើយមើលទៅគួរឲ្យអាណិតណាស់តែមកពីខេត្តនាងសៀកពាក់ខោមិនខោអាវមិនអាវឲ្យគ្នាមិនដឹងរកផ្ទះមិនបានទៅជួលផ្ទះ4 500នៅនោះហើយមិនដឹងធ្វើការរកស៊ីទេណែអញអាណិតគ្នាឡើងខ្លោចចិត្តនេះ មកហើយអងហើយអងនេះគ្រាន់តែលឺនាងឯងនិយាយហ្នឹងអញអាណិតខ្លោចចិត្តគិតប្អូនគេប្អូនយើងកូនគេកូនយើងអូយហើយទៅជួលផ្ទះនងថ្លៃណាហើយមិនក៏មិនហៅមកជួលអាចក់អាចែមដូចយើងនេះមក អើអញ្ចឹងហើយមិនអញថាកប៉ហើយកប៉អញហើយប្អូនគេប្អូនយើងហើយមើលទៅសាច់ឈាមមិនដឹងថាខ្ចាត់ព្រាត់មកពីណានោះមិនដឹងថាមានអីស៊ីអត់ផងនោះគ្រាន់តែលុយថ្លៃជួបផ្ទះតម្លៃរាប់រយបាត់ទៅហើយណែអញណែនាំដែរឲ្យមកមើលផ្ទះនៅម្ដុំម្ដុំយើងមកណែបាទនាងឯកតនេទៅជួយអើតអើតមើលគ្នាផងទៅអាណិតគ្នា អើអើចាំមើលព្រឹកស្អែកអញរកទៅមើលហើយមើលចាំមើលអញយកអង្គអញទៅឲ្យខ្លះអូយលឺងាឯងនិយាយហ្នឹងអញអាណិតណងប្អូន អូយធ្វើបន់ធ្វើអីខ្លះទៅនាងហើយអាណិតគ្នាគ្នាវាមកពីខេត្តឆ្ងាយដូចតែយើងដែរទេគ្រាន់តែថាយើងនេះវាមកមុនសេរីមុនក្មេងវាមិនទាន់ដឹងអីណាឥឡូវថ្ងៃក្តៅចង់បែកក្បាលអញមិនមិនអញប្រាប់តែប៉ុណ្្នឹងទេអញទៅផ្ទះហើយ អើទៅទៅទៅអញពោះហើយចូលទៅ កុំភ្លេចមិនតាអើតមើលសួរសុខទុក្ខគ្នាផងអ្នកស្រុកអ្នកភូមិជាមួយគ្នាភូមិផងរបស់ជាមួយហើយឥឡូវហ្នឹង អាអាអាចាំអញអាសាទៅអើតអញទៅអញចូលចូលទៅទឹកហើយជួយពោះអឺណៃអីអូនណៃអូនហើយណែបង អើអង្គហើយអង្គអីគេហ្នឹងបងហើយមិនបងឯងស្គាល់ខ្ញុំ អូននៅក្នុងស្រុកក្នុងភូមិហ្នឹងអ្នកណាមិនស្គាល់អូនឯងនេះយកទៅអូនបងអាណិតអូនឯងក្រអត់ហើយមិននៅសិតតែបរិយនេះនេះយកទៅអូនយកទៅយកទៅអូន ខ្ញុំទៅអត់យល់ទេបងហើយបងឯងយកអង្គមកខ្ញុំធ្វើអី ទទួលយកទៅអូនអូនឯងវាអត់អារត់ទៅប្រាប់បងថាអូនឯងហ្នឹងពិបាកអត់បងក៏យកអង្គមកឲ្យទៅ អូចរត់តែនិយាយប្រាប់បងឯងមែនបង ហ្នឹងហើយអូនអារត់វាទៅប្រាប់បងថាអូនឯងហ្នឹងក្រហើយអត់ហើយមកលងខ្លួននឹងបរិយហ្នឹងអញ្ចឹងហើយបងឯងក៏អាណិតយកអង្គមកឲ្យទៅ អឺចាហើយបង និយាយនិយាយចឹងអូនអូនឯងមកនៅពេញហ្នឹងអូនឯងរកស៊ីអីគេ បងខ្ញុំលក់អនឡាញតិចតួចហ្នឹងណាបងគ្រាន់តែមករស់មករស់ទេ អូនហើយអូនអាអនឡាញស្អីហ្នឹងបងវាមិនស្គាល់ទេតែបងឮតាមគេថាអាអនឡាញហ្នឹងវាមានអាផេកបោកផេកអីអូយអូនកុំរកស៊ីអញ្ចឹងវាមិនទៅចម្រុងចម្រើនទេប្រយ័ត្នណាស់អស់ផ្ទះអស់ដីនៅស្រុកហ៎ ចាអរគុណណាបងដែលបានប្រាប់ខ្ញុំ អញ្ចឹងមិនអីទេបងរត់ទៅវិញហើយហើយកហ្នឹងទុកហូបទៅហើយបើខ្វះខាតអីប្រាប់បងបងអាសាតអាកាត់ហ្នឹងខ្វះខាតប្រាប់បងណាបងទៅវិញហើយ ចាចាបងអរគុណគិតទៅមាត់អ្នកចិត្តខាងមាត់វែងជាងផ្លូវទៀតលឺពីមួយមិនតាន់ទៅដល់មួយទៀតបាត់ហើយចំណេញបានកមកថងដែរតាចាបងចាអឺអវ៉ាន់បងល្ងាចហ្នឹងទៅដល់ហើយបងខ្ញុំរៀបចំឲ្យហើយបង ចាបងបងត្រូវការអីវ៉ាន់ម៉ូតអីដែរបង អូន បង ដឹកអីវ៉ាន់នេះភ្ញៀវទៀតណា ខ្ញុំដាក់អីវ៉ាន់ឲ្យភ្ញៀវហ្នឹងហ่ะបងថ្ងៃហ្នឹងចាញ់រៀងច្រើនហ៎ ហើយអណៃលក់ដាច់បានប្រហែលប្រអប់អី បាន60ប្រអប់ជាងណាបង ប្រពន្ធបងបកែអណៃព្យាយាមបិទភ្ញៀវឲ្យបានហើយរឿងដឹកចាំបងជាអ្នកដឹកជូនឲ្យ អត់អីទេបងអឺនិយាយចឹងបង យើងណាទៅរើមកនៅនៅហ្នឹងឯងប៉ុន្តែអ្នកស្រុកអ្នកភូមិហ្នឹងចម្លែកចម្លែកមកទេបង ចម្លែកចម្លែកមិនអូនហើយអណៃនៅតែផ្ទះហ្នឹងអត់ដែលទៅណាផងមិនដឹងថាអ្នកភូមិហ្នឹងចម្លែកចម្លែក ខ្ញុំអត់បានចេញតាណាបងប៉ុន្តែខ្ញុំទៅបោះមុខផ្ទះមកសំមិញហ្នឹងបងអ្នកចិត្តខាងមកគាត់ដើរមកគាត់ឃើញខ្ញុំមកក៏គាត់សួរនាំខ្ញុំថាអឺអូនឯងទៅមកនៅនឹងថ្មីមែនមានលុយជូបរីមានអីចឹងណាបងហើយគាត់ឲ្យខ្ញុំណាទៅជួលនៅចិត្តគាត់ហ៎មួយខែ30 50រៀលហ្នឹងហើយខ្ញុំក៏មិនដឹងនិយាយថាម៉េចទៅបងបើគាត់និយាយចឹងហីហើយពីព្រឹកមិញនេះមានចែហ្នឹងណាគាត់យកអង្គឲ្យខ្ញុំទៀត ម៉ែមើលអង្គខ្ញុំយកទៅទុកក្រោយផ្ទះហ៎ស៊ូនាំសិតតែយើងនេះនោះអីចឹងហ៎បងខ្ញុំមិនដឹងនិយាយថាម៉េចដែរ អូអញ្ចឹងឯងអូនត្រូវចាំថាមនុស្សសម័យឥឡូវគឺបែបហ្នឹងអញ្ចឹងអណៃមិនបាច់ចាំបកែយកឆ្នេះយកត្រូវទេពេលដែលគេសួរអណៃចាក់បណ្ដោយទៅតាមគេទៅណាមួយយើងជាចំណូលថ្មីទៀតអញ្ចឹងបើសិនជាយើងបកែយកឆ្នេះយកត្រូវប្រហែលជាមានរឿងអញ្ចឹងចាក់ចាក់បណ្ដោយទៅអឺយើងធ្វើអ្វីទៅតាមដែលយើងធ្វើគេមើលឃើញបែបណាទៅតាមតែគេចង់ តែអ្នកភូមិនឹងចម្លែកចម្លែកហ៎បងតែយើងមិនបានទៅធ្វើអីក៏គេចូលមកសួរយើងដែរ ហ្នឹងហើយគេហៅថាមនុស្សចង់ដឹងរឿងគេមនុស្សចាក់ចូលគេអញ្ចឹងហើយអានេះខ្ញុំខ្វល់ច្រើនយើងគិតតែធ្វើការងារយើងទៅ ហើយគាត់គាត់ប្រាប់ខ្ញុំថាពួកយើងបើកមុខរបរលក់អនឡាញហ្នឹងណាបានតែមួយខែពីរខែអាលំហើយបងគាត់និយាយប្រាប់ខ្ញុំអញ្ចឹងគាត់ថាពួកយើងណាធ្វើការអញ្ចឹងវាអត់ល្អទេ ដូចដែលបងប្រាប់អូនអញ្ចឹងកុំខ្វល់ពីសម្ដីអ្នកដទៃសំខាន់ណាយើងធ្វើខ្លួនឯងយើងដឹងថាខ្លួនឯងកំពុងតែធ្វើអីហើយយើងដឹងថាខ្លួនឯងនៅចំណុចណាអញ្ចឹងមិនបាច់ចាំទៅខ្វល់ទេ អឺតាមបងឯងគិតទៅ ហឹម ហើយបងឯងចាំជួយដឹកអីវ៉ាន់ឲ្យភ្ញៀវផងណា ហ្នឹងហើយអានេះចាំជួយតម្លាក់លេខទូរស័ព្ទនិងទីតាំងមកចាំអូនតម្លាក់ទៅដឹកឲ្យភ្ញៀវ អូអាណិចអាណាច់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 អីអូនអូនហេអូនឯងទៅណាហ្នឹងអូ អឺជារត់ខ្ញុំរត់ទៅផ្សារតិចហ្នឹងណាចែ អូហើយអូនឯងទៅផ្សារអីហើយទៅផ្សារគិតថារកទិញអីហ្នឹងអូន អូថ្ងៃហ្នឹងខ្ញុំខ្ជិលធ្វើបាយធ្វើម្ហូបនៅផ្ទះហ្នឹងណាបងខ្ញុំថាទៅផ្សាររកទិញសាច់គោធ្វើស្តេកសាច់គោញ៉ាំតិចហ្នឹងណា អូយអូនណែអូនណែបងគ្រាន់តែលួនឯងនិយាយបងអាណិតអូនឯងនេះអូនឯងដាច់បាយដាច់អង្គដល់ថ្នាក់ទៅទិញសាច់គោ1គីឡូយកមកធ្វើស្តេកហូបនេះអូហេអូអាស្តេកស្អីគេអាស្តេកហ្នឹង អឺចែខ្ញុំប្រាប់ចែឯងក៏ចែឯងមិនស្គាល់ដែរចែ អូយមែនហ្នឹងអាអូនបងឯងប្រាប់ក៏ចែមិនស្គាល់ដែរអាស្តេកអាស្តោយស្អីហ្នឹងចែមិនស្គាល់ទេនេះនេះនេះយល់ល្អបថាដាច់បាយដាច់អីហាក់មានហូបនោះទៅបាយផ្ទះចែមកពេលទៅចែមិនចិត្តកំណាញ់ចិត្តអាក្រក់អីទេកុំទៅប្រហិនអីអាស្តេកអាអីយើងអត់ស្គាល់កុំចេះតែហូបខ្លាចវាពុលអាហារណាខ្លាចទៅជាមានមេរោគមេអីណាអូន អូអត់អីចែខ្ញុំទលាប់អីហ្នឹងហើយអាស្តេកអាស្តោចហ្នឹងណាខ្ញុំធ្វើញ៉ាំតែរាល់ថ្ងៃហ្នឹងឡើងធុញអីហ្នឹង អូអញ្ចឹងឯងអឺក៏ទៅអញ្ចឹងណាអូនឯងចេះតែហ៊ានបថុយនេះអាមហូបគេគ្រប់គ្នាគេមិនដែរហ៊ានហូបអូនឯងចេះតែធ្វើហ៊ានហូបហ្នឹងអូនអត់ខ្លាចពុលខ្លាចអីណាណែចែផ្ដាំឲ្យផ្ដាំទៀតបើថាអត់បាយអត់អីគ្នាឯងទេភូមិផលបងជាមួយទៅមួយពេលពីរពេលអីមិនអីទេអូន អឺអត់អីចែអឺនិយាយចឹងចែឯងតាណាតាណីហ្នឹងហ៎ចែ អូអូនណៃចែអត់មានទៅណាទេចែតនេចេះតែមកអើតអើតមើលអូនឯងហ្នឹងណា អឺអញ្ចឹងបើចែឯងតាណីខ្ញុំផ្ញើមើលផ្ទះខ្ញុំផងខ្ញុំទៅផ្សារតិចហ៎ចែ អូយមិនអីទេអូនផ្ទះជួលហ្នឹងវាបាត់ទៅណាក៏បាត់ទៅតែស្រួលបួនណាអូនណាជីពោស្រួលបួល អេខ្ញុំផ្ញើផ្ទះផងណាចែណា ទៅចោះអូនទៅចោះអើយកប៉យកប៉អញឮថាយកអង្គយកមកឲ្យគ្នានឹងបានយកឲ្យអានៅនេះអញណិតតែប៉ុណ្ណេះនឹងបានរឿងថ្មីប្រាប់កប៉ទៀតហើយកប៉ហើយអាស្តេកនោះស្អីគេជាមួយទៅសួរកប៉មកក្រៃលោវាស្គាល់ ចាមានតែឯងដែរ ក ហ្នឹងវាទៅណាវាទៅរកវានៅផ្ទះមិនឃើញហេកប៉ុន ស្អី ហេ ណា មកធ្វើការអី អើអញមិនបើអត់មានលុយចាយមិនធ្វើការយកលុយចាយ មកហើយហេអញខំទៅដើររកវានៅផ្ទះនោះហើយមកធ្វើការត្រុកត្រុកនៅនេះសោះណែណែហើយមានដឹងរឿងអីអត់ ដឹងរឿងរឿងស្អីទៀតហើយអងអញមិនដឹងបើអញមកធ្វើការហើយរឿងនាងឯងហ្នឹងរឿងស្អីអញតាមមិនទាន់អងត្រេននាងឯង អូយអងមានរឿងស្អីទៀតក្រៅពីរឿងមីខ្នុចនៅខាងលិចបរិយនេះអូណែដឹងអត់ព្រឹកមិញហ្នឹងណាអញមកអើតមើលវាហើយឃើញវានេះជិះម៉ូតូត្រុកត្រុកត្រុកសួរហេទៅណាវាថាទៅផ្សារស៊ីស្តេកស្អីវានេះណែណែណែអញតាំងពីកើតមកអញអត់ដែលស្គាល់ទេអាស្តេកហ្នឹងនឹងឯងស្គាល់អាស្តេកហ្នឹងស្អីគេហ្នឹង អឺអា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 ស្តេកហ្នឹងស្តេកហ្នឹងសាច់គោសាច់គោគេយកទៅចៀនចៀនតែគេអត់ឲ្យឆ្អិនទេគេឲ្យនៅឈាមតិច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 យោអាហ្នឹងសម្រាប់ម្ហូបម្ហូបអឺម្ហូបម្ហូបហាងហ៎ម្ហូបលំដាប់ផ្កាយ5ហ៎បានមានស៊ី ស្អីគេអូស្តេកលំដាប់ផ្កាយ5អញ្ចឹងមានតែវាអួតអញអូយក្រខោមិនខោអាវមិនអាវស៊ីស្តេកលំដាប់ផ្កាយ5ណែណែណែអញគិតថាអាស្តេកហ្នឹងដូចអាស្អីផ្អកប្រហុកម៉ែអញចំណាំផ្ញើមកនោះតែវាតាមតនត្រេនគេប្រើសិតតែអ៊ីងក្លីសសិតតែស្តេកអាំងតែអញស្គាល់ ហឹមវាចេះតែអួតនាងឯងទៅវាគ្មានសមត្ថភាពណាទៅស៊ីអាស្តេកនោះទេតើតែផ្កាយ5មកបានគេបានស៊ីហើយឯងហ្នឹងនៅផ្ទះបរិយជួលគេហឹមលក់អនឡាញអីខាតចុងខាតដើមហ្នឹងមានលុយណាស៊ីអាស្តេកនោះនោះគេបោកហើយគេបោកហើយករត់ ស្រួលមិនស្រួលវាបោកអញមែនហ្នឹងហ៎ អើ អញឆ្លាតប៉ុណ្្នឹងដែរនៅឲ្យវាបោកបានយីគិតទៅមីនេះល្បិចច្រើនណាស់វេទំតែស្គាល់វាបានប្រហែលថ្ងៃសោះចេះកុហកដិតអញបោកប្រាស់អញប៉ុណ្្នឹងហីណែណែនាងឯងចាំមើលអញទៅខ្លំមើលផ្ទះវាថារងថ្ងៃនេះវាមានស្អីខ្លះនាងឯងចាំមើល ទៅទៅតាមដានទៅអញទៅធ្វើការងារអញហើយ អាទៅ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 អូណែណែឈប់ឈប់ឈប់ហើយថ្ងៃមុនអញនឹកតែយកអង្គឲ្យវានឹងវាយកអត់ វាយកវាយក អើចឹងវាបោកអញ100%ហើយនាងអើយ នាងឯងល្ងង មានណាមិនមែនវាយកអង្គស្អី2 3កំប៉ុងហ្នឹងទេគិតទៅនាងនេះ ស្អាតឆ្លាតប៉ុណ្ណឹងដែរល្ងងឲ្យគេបោកបានវាល្ងងអញទៅធ្វើការងារអញហើយ អើទៅទៅទៅហេអញឆ្លាតប៉ុណ្ណឹងដែរមិនគួរណាឲ្យមិនខ្លាចនឹងបោកបានឯងចាំមើលអញតាមបានខ្លំមើលនឹងឯងថាឯងមានប៉ុណ្ណាមើល យូរដល់ហើយនេះ ស្ដីបង បាទ ខ្ញុំសុំតបងឲ្យបងឯងចាំយូរនេះខ្ញុំបងឯងយកពាក់កណ្ដាលសិនណាណាលុយកក់ហ្នឹងណាបង អូបានតែពាក់កណ្ដាលហ្នឹងអញ្ចឹងហ៎ ចាអឺប្រហែលជាពីរថ្ងៃទៀតខ្ញុំយកឲ្យបងឯងថែមណាបង អឺ អឺបងឯងជួយសេរីបន្ទឿនពលឿនឲ្យជាងគាត់ធ្វើឲ្យឆាប់ហើយទៅណា អឺអត់អីទេអញ្ចឹងចាំមកខ្ញុំប្រាប់ឲ្យប្រហែលជាប៉ុន្មានថ្ងៃទៀត អឺស្អែកអីខ្ញុំយកឲ្យបងឯងហ៎បង OK ដោយសារតែប្តីខ្ញុំគាត់រវល់ហ៎ខ្ញុំអត់បានឲ្យគាត់ទៅដកហ៎បង ហ្នឹងហើយហ្នឹងហើយ ខ្វះលុយអញ្ចឹងណា ហ្នឹងហើយហ្នឹងហើយអត់អីទេអញ្ចឹង អឺ អញ្ចឹងខ្ញុំលាសិនហើយ ចាចាចាអរគុណច្រើនណាស់បង គិតទៅខ្លាចនេះដូចអញស្មានមិនខុសមែនខ្ចីលុយគេយកមកហាយសូសោះអញ្ចឹងតាបើវាមានសមត្ថភាពជួលផ្ទះដល់មួយខែ4 500នៅមើលអញបានលុយថ្មីទៅប្រាប់ពទៀតហើយខ្ចីលុយគេសោះធ្វើអីសិតតែស៊ីតែកណាលំដាប់ផ្កាយ5នេះមើលអញយកប្រាប់ពទៀតហើយនេះពនេះឯងដឹងតែអញមករនាងឯងនឹងមានរឿងអីអត់ អើយអញដឹងហើយទៅវាគ្មានរឿងអីទេថាមានរឿងញាតិចិត្តខាងហ្នឹងហើយត្រូវនិយាយនិយាយមកលឿនលឿនមកមានរឿងអី អោនាងហើយនេះនេះអញខូចផ្ទាល់ភ្នែកអញទាំងពីរហើយសូខ្ចីលុយគេហ្មងនាងហើយទាំង បាច់បោកហើយបោកឯងហើយ អញឆ្ងល់តែវារស់ស៊ីស្អីទៅហ៊ានចងការលុយគេទាំងបាច់ទាំងបាច់ចឹងនេះហើយវាមានសមត្ថភាពណាទៅសងគេអញឆ្ងល់ណា អើយចាំមើលទៅតិចទៀតទៅយើងដឹងហើយតែតិចទៀតវាលក់ផ្ទះនៅស្រុកក៏អាដីនៅស្រុកក៏ដើម្បីអាផ្ទះជួលគេរាល់ថ្ងៃ នេះនេះនេះលុយដែលតាមអញឃើញហ្នឹងនាងហើយនេះមកបាច់តែប៉ុណ្្នឹងចង់ឲ្យលក់ដកឪនៅស្រុកហ្នឹងទៀតក៏សងគេមិនរួចដែរនាងអើយនេះនាងហើយអញនៅតែឆ្ងល់វាទៅហាយសូនហ្នឹងយកស្អីមកវិញណាអញឆ្ងល់ណាណែអញសង្ស័យស្រួលមិនស្រួលរត់មកពីស្រុកមកជួលផ្ទះហ្នឹងនៅខ្លាច់តាមផងមិនដឹងឯងនាងហើយអញឆ្ងល់វាក្មេងវាហ៊ានណាណា អើអញគិតចឹងដែរហ៎បើវាជួលតាមផ្ទះជួលហ្នឹងគេរកឃើញ វាជួក្នុងបរិយហ្នឹងហើយគេមានសន្តិសុខគេមិនឲ្យចេញចូលផ្ដេសផ្ដាស់ អូយនេះតាមអញស្មានណាគ្មានបានប្រមាណទេចាំមើលថាបន្តិចនឹងគេដេញក្បាលចោលឲ្យគ្មានលុយឲ្យថ្លៃផ្ទះគេហ៎ អើចឹងឯងខំប្រឹងហៃសូណែណែនាងអញសង្ស័យតែយកលុយគេរត់ចោលស្រុកមកនៅនឹងដើម្បីលាក់ខ្លួនផងមិនដឹងចាំមើលតែគេតាមតន់ណាដឹងហើយណែចាំមើលតិចទៀតទៅតែវាអស់លុយហ្នឹងវាធ្វើមកស្គាល់ពួកយើងហើយអូយអញមិនស្គាល់ទេនេះនេះតិចច្រឡំធ្វើស្គាល់វាវើប្រយ័ត្នចាត់វាន់កអឺ នេះក្មេងណាបើអញអប់រំទៅវាចេះស្ដាប់ណាអញចេះតែអប់រំវាតទៅទៀតតែបើអញអប់រំវាហើយវាផ្កើណាថ្លៃអញមិនបានតែយកខ្លួនបៀតទេអញចាំឈរអោបមើលថាអោបដៃមើលនេះថាចាំមើលវាបានប្រមាណអញចាំមើលតែថ្ងៃណាមួយគេហៅប៉ូលីសមកអុកក្បាលវាចេញដេញក្បាលវាចេញពីបុរីនឹងទេបើប្រាប់វាមិនស្ដាប់ អើអើអើនិយាយចឹងអញធ្វើការសិនមកអញធ្វើការមីនាងឯងនោះចេះតែមកបបួលអញនិយាយបាក់គេដេញក្បាលអញចោលគ្មានលុយទិញកស៊ី ហើ ហើយ យធ្វើម៉េចបាននាងឯងវាធ្វើការអញនៅផ្ទះវាចិត្តតែតនេចឹងណា រកការងារធ្វើខ្លះ ដៃ ទៅ កង់ កុំឲ្យទំនេរពេក ជួយនិយាយគ្នាអញវាលាក់ទុកក្នុងចិត្តអញវាតឹងទ្រូង ណែណែណែទៅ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 សុបាយអញធ្វើការងារអញមេមក អញនៅនឹងអាណាមកដេញអញបានបានធ្វើការនៅនឹងផងនាងនេះអញខំនាំរឿងយកមកប្រាប់វាឲ្យវាដេញអញទៀតចាប់មែនអញនឹងអង្គុយតនេនឹងទៅអីតាមបានមើលមីខ្នុចជ្រុលតាមបានដូចតាមបានដល់ទីបញ្ចប់ចាំមើលវាមិនទៀតចាំប្រាប់កបទៀត ស្អីទៀតណាអញអូយងាប់ហើយអត់មានលុយជីសិតតែម៉ូតូធំមិនដឹងមកខ្ចីគេឬក៏បង់រំលងទេលោកចូលទៅសួរវាតិចសិនអូយងាប់ហើយហើយស្វីតអីស្វីតមែនហ្នឹងហ៎ហើយអូនម៉ូតូហ្នឹងទិញថ្មីហើយបង់រំលងហ្នឹងហ៎ អូបងមិនលក់អីចាតូនហ្នឹងខ្ញុំទិញលុយសុទ្ធទៅចា ស្អីគេទិញលុយសិតហើយបានលុយមកពីណាហ្នឹងហ៎នេះកុំប្រាប់ថាអូនឯងទៅចងការគេទៅដាក់ខ្ចីលុយគេយកមកទិញម៉ូតូហ្នឹងណា អូចាចាហ្នឹងដោយសារតែខ្ញុំទេទៅឲ្យម៉ែខ្ញុំលក់ដីនៅស្រុកហើយយកលុយមកទិញម៉ូតូដោយសារតែស្រុកម៉ូតូនេះទេ អញស្មានថាអីចេះខុសអូយអ្នកអូនអើយនេះដោយសារតែអ្នកចិត្តខាងគ្នាបងអាណិតបងស្រឡាញ់មកចេះតែបដាយបដាយទៅណែបើថាមានលុយទុកទៅតែហៃសូស្អីម៉ូតូអញ្ចឹងជីបានប្រមាណនេះម៉ូតូធំអញ្ចឹងណែណែប្រយ័ត្នតែអត់មានលុយឲ្យថ្លៃផ្ទះជួលគេគេទិញក្បាលចោលទៅបងណែបងធ្លាប់ប្រាប់អាណិតហើយថាណនៅចិត្តផ្ទះបងខ្វះអីមកបន្ទុក20 30 40រៀលនៅទៅអាទូចទូចហ្នឹងសំលុយទុករកស៊ីទៅកុំតែហៃសូសបកក្រៅខ្ចីលុយខ្ចីគេណែថ្ងៃមុនបងឃើញប្រពន្ធខ្លួនឯងចងការលុយគេទាំងបាច់ទាំងបាច់ណា មានអីទេពួកខ្ញុំបើសិនជាគេដេញចេញមែនគេតាមមកទៅបាញ់យកមកអាចទៅដល់មក ណែណែអូនអូនឯងកុំចេះតែស្មានបងនៅនឹងយូរហើយបងដឹងមកចាប់បុរីហ្នឹងខូចខូចហើយការចេះណាអូន អត់អីចាខ្ញុំតាំងពីមកនៅនេះខ្ញុំមិនដែលឃើញចាំអីមកស្ដីឲ្យថាខ្ញុំផងមានតែគាត់សួរសុខទុក្ខថាមិនអីសុខសប្បាយអត់អីចឹងតែបើគាត់ខ្ញុំមើលទៅគាត់មិនបែបហ្នឹងទេចា អូយអូនអើយអូនគេថាមនុស្សយើងស្គាល់មុខប៉ុន្តែមិនស្គាល់ចិត្តទេណែណែជឿតែចែទៅព្រោះថាចែនៅទីនេះវាយូរខែយូរឆ្នាំដោះស្លែដោះស្នឹមហើយអូនណែថ្ងៃមុនណាម៉ែចែផ្ញើប្រហុកមកឲ្យម៉ាក់តិនប៉ុណ្ណឹងណែបើថាខ្វះខាតអីទៅយកហូបទៅចែមិនចេះចិត្តកំណាញ់ចិត្តអាក្រក់អីទេលឺឯងកុំតែហាយសូអីទេបើថាយល់ល្អលក់ចោលទៅលក់លក់ទៅតែមិនតាន់តែទិញហ្នឹងលក់វាមិនសូវខាត អូអត់អីចាអរគុណច្រើនហើយហើយម៉ូតូហ្នឹងដោយសារតែណាមួយប្រពន្ធខ្ញុំស្រឡាញ់ដែរអញ្ចឹងទៅទើបខ្ញុំពេញបំណងប្រពន្ធខ្ញុំ អ ក៏អរគុណចែដែលមានបំណងល្អថាឲ្យខ្ញុំទៅយកអីហូបចឹង ហើយនិយាយអញ្ចឹងចែនៅនេះយូរតែយើងចែ អូហ្នឹងហើយអូនចែនឹងប្តីចែធ្វើសំណង់នៅក្នុងបរិយហ្នឹងយូរហើយហើយអ្នកនៅក្នុងហ្នឹងសិតតែសាច់ឈាមបងប្អូនស្រុកភូមិជាមួយចែទាំងអស់អញ្ចឹងមិនចែស្គាល់គេច្រើនហ្នឹងណា អូអញ្ចឹងតែបានចែស្គាល់នៅនឹងហើយដឹងទិសតំបន់នៅនឹងច្រើនដោយសារតែចែចែមានខ្សែធំនៅនឹង ហ្នឹងហើយអូនអញ្ចឹងដូចចែផ្ដាំអញ្ចឹងចែស្គាល់ទឹកដីនឹងច្បាស់អញ្ចឹងណាមិនបាច់ខ្លាចចិត្តខ្លាចថ្លើមអីទេអ្នកភូមិផងរបស់ជាមួយមានកាយត្រូវពឹងពាក់ក៏ពឹងពាក់ទៅត្រូវការផ្អកផ្ហុកអីមកកតុយពីរកតុយអីទៅសុំទៅចែមិនថាអីទេចែមិនចេះចិត្តកណាញ់ទេអញ្ចឹងចែទៅវិញឯណាអូន បាទចែ ចាទៅហើយអូន មនុស្សយើងពេលខ្លះវាបាត់ហ្នឹងអូនមិនទាន់ដឹងថាផ្ទៃក្នុងគេយ៉ាងម៉េចផងឃើញតែសម្បកក្រៅមើលងាយគេបាត់ហើយអញ្ចឹងបាននិយាយថាមនុស្សយើងស្កប់ចិត្តមិនស្កប់ទេ មកបងកុំគិតច្រើនពេកចុះក្នុងផ្ទះ អានេះចូលសិនណាបងយកម៉ូតូចូល មួយមកលឿនមកនេះនេះ អូយនេះចេះដឹងរឿងគេហ៎ មួយមិនមែនចេះដឹងទេអញឃើញអ្នកភូមិផលរបស់ជាមួយអញវាមាននិស័យអញចេះតែជួយប្រាប់ជួយបដាយជួយណែនាំទៅតែក្មេងវាមិនស្ដាប់ណែក្រៃលោននឹងឯងហ្នឹងវាទឹកមាត់ប្រៃប្រាប់ទៅវាបានស្ដាប់ខ្លះឬអត់ អើអើអឺអឺ អញថាមែនឃើញទេ មិនប្រវត្តិចោល អញអញថាគេដេញចេញដេញចេញហី អើ ទៅជួយសួរនាំតិចថាវាទៅណាទៅណី អើទៅសួរនាំគាត់មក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 អូយអើយណែណែណែជប់ជប់ជប់សួរតិច ហើយអឺលោកបងឯងម្ចាស់ផ្ទះហ្នឹងអីហើយអាណិចដែលនៅជួលផ្ទះហ្នឹងពីរអ្នកប្តីប្រពន្ធលោកបងឯងដេញទៅណាបាត់ហ្នឹងអី មានដេញណាអូនគាត់លក់ផ្ទះហ្នឹងឲ្យបង ហូស៊ីខាតអីនឹងលក់ផ្ទះឲ្យគាត់តអី បងលក់មិនខែផ្ទះហ្នឹងផ្ទះជួលហីហើយមិនបានទៅលក់ឲ្យរបស់ឯងមិននេះកប៉ឃើញទេ វាខូច គេបោកគេអីជួលផ្ទះគេសោះ វាយកអាផ្ទះជួលហ្នឹងទៅលក់លក់ឲ្យគាត់វែងចាញ់បោកគេហើយ មែនទេហ្នឹង ចាញ់ចាញ់បោកមីមីខ្លាចហ្នឹងហើយទាំងប្តីទាំងប្រពន្ធនោះវាបោកបានហ្នឹង មានផ្ទះគាត់ជួលណាផ្ទះរបស់គាត់តាហើយខ្ញុំទិញពីគាត់មានប្លង់រឹងប្លង់អីត្រឹមត្រូវតាប្លង់ដីហើយនឹងឈ្មោះគាត់ប្រពន្ធណានៃគាត់មានជួលពីណាគាត់ទិញពីម្ចាស់បរិយហើយឥឡូវគាត់លក់តឲ្យខ្ញុំតាឬគាត់និយាយថាគាត់ដូរទៅនៅបរិយថ្មីនៅកណ្ដាលនៅភ្នំពេញហ៎ ហ่าហើយខែងអត់ខែងក្រហើយមិនបានមានលុយទៅទិញបរិយនៅពេញ ក្នុងពេញ លោកបងលោកបងឯងប្រាប់ខ្ញុំហ្នឹងប៉ិតមែនទេលោកបង ហឹមហើយអូនឯងអត់ស្គាល់គាត់ទេចឹងគាត់រស់ស៊ីមានយ៉ាងអីហ្នឹងដីគាត់3 4កន្លែងនៅភ្នំពេញហ្នឹងណា អូស៊ីហើយអូស៊ីគេបាក់ថ្ងៃមុនខ្ញុំឃើញខ្ចីលុយលោកបងឯងសោះហ្នឹងណា ហើយសៀកពាក់ខោមខោអាវអាវហ្នឹង មែនហ្នឹង អញ្ចេះតាខ្ញុំមកយកលុយថ្ងៃមុនហ្នឹងគឺខ្ញុំមកយកលុយអីវ៉ាន់ដឹកអីវ៉ាន់ឲ្យគាត់តាអីវ៉ាន់គាត់ដាក់តង្គងតនើយកមកលក់នោះហើយនេះណាគាត់តែផ្ទះគាត់ទិញនៅជាពេញលំហែទេបើដីផ្ទះនៅគាត់នៅកណ្ដាលពេញប៉ុណ្ណាណីនោះ មែនអីបង ហើយខ្ញុំទៅកុហកអ្នកទាំងពីរទៅអី នេះយើងជួយគេមើងងាយគេខុសហើយនេះអញ្ចឹងហ៎ អើអាណាដឹងបើថ្ងៃមុនអញយកកមកឲ្យមានឃើញកាន់អេចាយហើយខោមខោអាវអាវអញមិនដឹង អូនឯងអត់ស្គាល់គាត់ទេនឹងគាត់អ្នកលក់អនឡាញល្បីដែរតា អូយលោកបងឲ្យ ឲ្យ ទៅស្គា ទៅស្គាល់ ល់មិន មិន បើខ្ញុំដែលមានពេលមើលទូរស័ព្ទផងហ្នឹង អូអញ្ចឹងហើយចុះនិយាយអញ្ចឹងអូនទាំងពីរនៅក្នុងបារីហ្នឹងដែរមែន ចាចាលោកបង បង ពួកខ្ញុំនៅក្នុងបុរីហ្នឹងតាតែនោះខ្ញុំធ្វើសំណងនៅផ្លូវគៀននោះ អូ